បាទអញ្ញាតគឺបញ្ជូនប្រិមត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆាណែលខ្មែរញូដេលីទាំងហើយបាទសំឡេងនៅអត្តបទស្រង់ខ្លីៗមួយចំនួនរកជំរាបជូនដល់ប្រិមត្តអ្នកស្ដាប់ដែលបទទី1ទឹកកងឡានដឹកសត្វថៃបានប្រាប់ពីដំណើររឿងបណ្ដាលឲ្យឆៃរថយន្តដល់រន្ធត់ករណីស្លាប់សិស្សមក20នាក់និងគ្រូបង្រៀន3នាក់បាទប្រិមត្តបានដឹងហើយពេលហេតុការណ៍ដល់គូអរន្ធត់ នឹងស្មានមិនដល់រថយន្តក្រុងដឹកសិស្សនៅតូចៗបែរជាឆាប់ឆេះបណ្ដាលឲ្យស្លាប់មនុស្សជាច្រើនអ្នកបាទគួរឲ្យអនាធម៌មែនទែនពេលនេះតែកងឡានត្រូវបានចូលខ្លួនមកដោះស្រាយជាមួយនឹងអសមត្ថកិច្ចប្រាប់ពីហេតុការណ៍ដែលបានកើតឡើងបាទតើយ៉ាងណាចឹងប្រិមត្តជើងមកតាមដានលំអិតដោយតទៅប្រទេសថៃតែកងឡានដឹកសិស្សសាលាថៃដែលបានឆេះស្លាប់ក្មេងៗ20នាក់និងគ្រូបង្រៀន3នាក់ បានចូលប្រកល់ខ្លួនឲ្យប៉ូលីសហើយនិងបានប្រាប់ពីដំណើររឿងនៃហេតុការណ៍ដល់រន្ធត់នេះទាំងអស់លោកសំមានចាន់គុតអាយុ42ឆ្នាំជាតៃកងឡានបានចូលប្រកល់ខ្លួនឲ្យប៉ូលីសនៅស្រុកវិសិតចៃឆាន់ក្នុងខេត្តអានថងកាលពីរាត្រីថ្ងៃអង្គារហើយប៉ូលីសក៏បានបញ្ជូនបន្តទៅប៉ោះប៉ូលីសគូគុតក្នុងខេត្តផាធំថានីដើម្បីសាកសួរបន្ថែម តាមចម្លើយរបស់តៃកងឡានគាត់មានការតតស្លុតខ្លាំងពេកហើយក៏បានរត់ចេញពីកន្លែងកើតហេតុទៅពួនសង្ងំនៅផ្ទះបងប្អូននៅក្នុងខេត្តអាន់ថងរថយន្តរបស់គាត់គឺរថយន្តទី2នៅក្នុងក្រុងរថយន្តដែលមាន3គ្រឿងដឹកសិស្សពីខេត្តឧទ័យធានីទៅមើលការតាំងពីពណ៌នៅអាជ្ញាធរអគ្គិសនីថៃនៅស្រុកបាងក្រៃនៃខេត្តថានៈបុរីទិន្នភាពកន្លែងកើតហេតុឆាប់ឆេះរថយន្តដឹកសិស្ស រថយន្តកំពុងតែធ្វើដំណើរក្នុងល្បឿនចិត្តសັບទៅ80គីឡូម៉ែត្រក្នុងមួយម៉ោងនៅពេលដែលបាត់បង់លំនឹងនៅលើផ្លូវវិហាវ៉ាឌីរ៉ាំងស៊ីតចិត្តសាទំនើបសារ៉ាំងស៊ីតក្នុងស្រុកឡាំលោកកាដែលរុស្ស៊ីថ្ងៃត្រង់គាត់ថារថយន្តមានបញ្ហាដូចជាផ្ទុះកង់ឬក៏ពងសវត្ថិភាពក្រោយមកក៏រេចំកូតទឹកបុកនឹងរថយន្តម៉ាកសេដេសមួយគ្រឿងទៀតមុនពេលបុករបាំងផ្លូវ បន្ទាប់មកអណ្ដាតភ្លើងក៏ចាប់ផ្ដើមឆាបឆេះរាលដាលយ៉ាងលឿនពេញរថយន្តតែម្ដងហើយតែកង់មានការភ័យស្លន់ស្លោពេកក៏រត់ចេញពីកន្លែងកើតហេតុតែម្ដងក្រោយការសាកសួរប៉ូលីសក៏បានស៊ើបអង្កេតលើករណីហើយជាបឋមការសង្ស័យថារថយន្តអាចឆេះដោយសារផ្ទុះធំហ្គាសប៉ុន្តែយ៉ាងណាមូលហេតុពិតមិនទាន់ត្រូវបានដឹងច្បាស់នៅឡើយនោះទេសូមបញ្ជាក់ថារថយន្តក្រុងដែលដឹកសិស្សតូចៗចំនួន 38នាក់និងគ្រូ6នាក់មកពីសាលាវត្តចៅប្រាយាសាខារំនៅក្នុងស្រុកលង្សាក់នៃខេត្តឧទ័យធានីនៅពេលជួបហេតុការណ៍ដល់រន្ធត់ដែលមិនមែនតែប្រទេសថៃទេពលគឺនៅលើពិភពលោកទាំងមូលសុទ្ធតែបង្ហាញការតក់ស្លុតបាទប្រិមត្តនេះគឺតើទៅនឹងរឿងរ៉ាវដល់គួរឲ្យអនាធម៌ណាស់សិស្សក្មេងៗបាទជនជាតិថៃត្រូវបានភ្លើងឆេះ បាក់បើកបាក់ស្រាប់តែបាទមិនដឹងថាផ្ទុះកង់រេចង្កូតយ៉ាងម៉េចទឹកបុកនឹងរបាំងបណ្ដាលឲ្យផ្ទុះឆេះបាទគួរឲ្យអនាធម៌អគុណប្រិមត្តជើងបញ្ចប់នៅអត្តបទនេះហើយយើងមកតាមដាននៅអត្តបទមួយទៀតឈិនរតនៈទំលាយទាំងអួរដើមកតូចចិត្តនឹងជីវិតត្រូវគេមើលស្រាលព្រោះគ្មានគ្រូសាស្ត្របញ្ញលិងដូចគេ អតីតបច្ចុប្បន្នភាពដែលបុលខាំវុធីរដូវកាលទី1កញ្ញាឆិនរតនាបច្ចុប្បន្នចាត់ទុកថាជាតារាស្រីមួយរូបកំពុងតែជោគជ័យនៅក្នុងវិស័យសិល្បៈទទួលបានទីផ្សារការងារខ្លាំងលើផ្នែកវិស័យចម្រៀងរបស់នាងជាមួយនឹងទេពកោសល្យសមត្ថភាពខ្ពស់ជាមួយនឹងទេពកោសល្យមានសមត្ថភាពខ្ពស់ក្នុងវិស័យនេះដែលអាចឆក់យកបានការស្រឡាញ់គ្រប់ពីមហាជនគ្រប់ស្រទាប់វណ្ណៈស្របពេលដែលកំពុងជោគជ័យនិងមានកេរ្តិ៍ឈ្មោះកាន់តែល្បីនោះក៏ល
ការជីវិតយ៉ាងទូទៅហើយសូផងដែរដោយបានបំពេញក្តីស្រមៃរបស់ខ្លួនជាបន្តបន្ទាប់ទិញផ្ទះទិញរថយន្តទំនើបរស់នៅជាបង្គោលគ្រួសារបំពេញតួនាទីជាកូនស្រីកតញ្ញូមើលថែគ្រួសារផងដែរនោះដែលឡែកត្បិតតែទទួលបានភាពជោគជ័យក្នុងជីវិតមួយកម្រិតតែឆិនរតនៈហាក់នៅមិនទាន់មានក្តីសុខគ្រប់គ្រាន់ដោយថ្មីថ្មីនេះហាក់នៅមិនទាន់មានសេចក្តីសុខគ្រប់គ្រាន់នៅឡើយដែលថ្មីថ្មីកន្លងទៅនេះកញ្ញាបានទម្លាយរឿងរ៉ាវជីវិតឯកជនរបស់ខ្លួននៅក្នុងកិច្ចសម្ភាសថានឹងនៅតែមានដិតដាមនៅក្នុងចិត្តជំនាញជីវិតគ្រួសាររបស់ខ្លួនមិនមានភាពកក់ក្តៅដូចគេក្នុងនោះដែរឆេនរតនៈបានរៀបរាប់ទាំងអូដាមកបង្ហាញនៅការតូចចិត្តនៅជីវិតរបស់ខ្លួនឯង
ដោយកន្លងមកខិតខំតស៊ូលំបាកច្រើនដើម្បីជួយជ្រោមជ្រែងគ្រួសារជាពិសេសនាងធ្លាប់ទទួលការបូលីពីគ្រួសារតាំងពីតូចតូចមកដោយឪពុកម្ដាយបានបែកបាក់គ្នាដែលមិនមានគ្រួសារពេញលេងដូចគេជាក្មេងខ្វះភាពកក់ក្ដៅពីឪពុកមានតែអ្នកម្ដាយរស់នៅតស៊ូជាមួយគ្នាទម្រាំធូរធារដោយចប់ថ្ងៃនេះបាទប្រិមិត្តនេះគឺតើនឹងតារាចម្រៀងឆិនរតនៈឃើញថាអ្វីបិទតែជីវិតហើយសូ បានមានសពគ្រប់ទៅហើយអ្វីដែលរតនៈនៅតែពិបាកនឹងសេចក្តីសោកដោយសារដិតដាមក្នុងអារម្មណ៍បាទគ្រួសារមិនពេញលេញនឹងគេណាដោយសារតែមានតែម្ដាយអត់មានឪពុកអគុណប្រិមិត្តសូមបញ្ចប់នៅអត្តបទទាំងពីរនេះរថយន្តពន្លះម៉ូតូមួយគ្រឿងឆក់យកអាយុជីវិតមនុស្សពីរនាក់ខេត្តត្បូងឃ្មុំបរិសពីរនាក់បានស្លាប់ភ្លាមៗដោយសារតែម៉ូតូបាត់កាត់ទៅទាំងផ្លូវដោយខ្វះការប្រុងប្រយ័ត្ន ហើយត្រូវបានរថយន្តម៉ាកព្រុសបុកពេញទំហឹងនៅកំណត់ផ្លូវជាតិលេខ73នេះថ្ងៃទី30ខែកញ្ញាឆ្នាំ2009នៅត្រង់ចំណុចមុខផ្ទះឈ្មោះព្រំសំណាងភេទប្រុសស្ថិតនៅភូមិលវាតូចឃុំកូស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំនគរបាលចរាចរណ៍ខេត្តត្បូងឃ្មុំបានដឹងថាមុនពេលកើតហេតុបុរសដែលបានជិះម៉ូតូស្លាប់ពីអ្នកនោះគឺបានជិះបញ្ច្រាសទៅគ្នាជាមួយនឹងរថយន្ត ขณะเปย์หมกดอกไหลกัดเฮดบ้านบอดโมโต้ฉลองกัดพลื้อซ่อมดาวโจ๊กแต่ระบอกคลุนใจด้านมันบานปรองประยัดรถยนต์มาปรุบานหมกดอลบกเป็นตมหังบรรดาเอาสลับพลองจังปีโมโต้ตายมาดองจำนายไอ้หน้าบากบอก็มันบานรถติดแต่หน้าได้นึกว่าสรกบงคุ้มบานบรรตอเตียท้ารุ่งหน้าจราจรระเวงรถนั่งโมโต้มาหองดาตรีปอกขมายแปะสละเล่ยพนมปิงมวยเจกจูสามใบหามวย បើកបរដោយឈ្មោះនាងផានិតភេទប្រុសអាយុ37ឆ្នាំជនជាតិខ្មែរនៅភូមិលវេតូចឃុំគោស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំបានស្លាប់នៅនឹងកន្លែងកើតហេតុហើយបានដុកបរិសម្នាក់ទៀតឈ្មោះថាកុកឆេតភេទប្រុសអាយុ37ឆ្នាំជាជនជាតិខ្មែរនៅភូមិពីមឃុំរកាកោងមួយស្រុកមកកំពូលខេត្តកណ្ដាលបានស្លាប់នៅកន្លែងកើតហេតុដូចគ្នាចំណែកឯរថយន្តបង្កមកព្រុសពណ៌សបាក់ស្លាកលេខភ្នំពេញ២ ពេលប្រៅអាយុ25ឆ្នាំជាជនជាតិខ្មែរនៅភូមិស្រែប្រាំងឃុំស្វាយទៀបស្រុកតំការលើខេត្តកំពង់ចាមទឹកដៅបញ្ច្រាស់គ្នារថយន្តបើកបរពីជើងទៅត្បូងបុកម៉ូតូពីត្បូងទៅជើងឆ្លងពីកើតមកលិចមូលហេតុគឺឆ្លងផ្លូវគ្រោះថ្នាក់ខូចខាតម៉ូតូមួយគ្រឿងធ្ងន់ធ្ងរនិងរថយន្តមួយគ្រឿងកម្រិតស្រាលក្រោយកើតហេតុកម្លាំងប៉ោះរដ្ឋបាលបានទៅដល់រាយការណ៍ទៅមន្ត្រីនគរបាលជំនាញចរាចរណ៍ ទទួលផានសម្ដាប់ធ្នាប់ចុះមកបន្ទាន់ដើម្បីធ្វើការខាត់ខ្លួនអ្នកបើកបររថយន្តបញ្ជូនមកកាន់អធិការដ្ឋាននគរបាលស្រុកដើម្បីសួរនាំក្រោយពីបានដឹងអង្គហេតុកើតឡើងលោកព្រះរាជអាជ្ញាអមសាលាដំបងខេត្តត្បូងឃ្មុំបានអនុញ្ញាតឲ្យអ្នកបើកបរត្រឡប់មកកាន់ដំណើរឋានវិញតែវត្ថុតាងរក្សាទុកនៅអធិការដ្ឋាននគរបាលស្រុកដោយពិនិត្យឃើញថាអ្នកបើកបររថយន្តមិនមានកំហុសក៏បានអនុញ្ញាតឲ្យនៅក្រៅឃុំ តែត្រូវមានចំណាត់ការតែត្រូវបានណាត់ជួបតាមការអញ្ញត្របាស់ចំនួនចលាដំបងដែលត្រូវបានកោះហៅក្នុងពេលណាមួយត្រូវចូលខ្លួនមកតស្រ័យហើយអ្នកបើកបររថយន្តក៏សុកចិត្តព្រមទទួលតាមកូកាបែបនេះផងដែរបែបប្រិមិត្តឃើញថាករណីគ្រោះថ្នាក់ចរាចរណ៍ក្នុងឱកាសបុណ្យភ្ជុំបិណ្ឌនេះរថយន្តប្រុសបានបុកជាមួយនឹងម៉ូតូបាទពេញទំហឹងតែម្ដងបាទចឹងបានថាមុននឹងបត់មុននឹងឆ្លងផ្លូវអី មើឲ្យបានសាប់គ្រប់បាទជិះវៀងការកាត់ឡើងដោយករណីបាទគ្នាចាប់ប្រាំងបិទតាន់បាទបត់មកអញ្ចឹងនោះបាទបុកពេញទំហឹងបណ្ដាលឲ្យស្លាប់ទាំងពីរនាក់អគុណប្រិមិត្តសូមបញ្ចប់នៅអត្តបទនេះហើយយើងមកតាមដាននៅអត្តបទមួយទៀតចៅក្រមសើបសួរសម្រាប់ក្រុមខ្លួនបណ្ដោះអាសន្នលោកជុនត្រូវចោទឈ្មោះមិច្ចតារាដើម្បីបន្តការសើបសួរតាមនីតិវិធីច្បាប់ នឹងពេញចៅក្រមសើបសួរសម្រាប់ក្រុមខ្លួនជាបណ្ដោះអាសន្នទៅលើជនជាប់ចោទឈ្មោះមិច្ចតារាដើម្បីបន្តការសើបសួរតាមនីតិវិធីច្បាប់នេះបើយោងតាមសេចក្តីប្រកាសព័ត៌មានស្ដីពីចំណាត់ការលើសំណុំរឿងញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមអ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញមានកិត្តិយសសូមជម្រាបជូនដល់សាធារណជនឲ្យបានជ្រាបថានៅថ្ងៃទី1ខែតុលាឆ្នាំ2022នេះ ស្លាដំបងរាជនីភ្នំពេញបានចាត់ការលើសំណុំរឿងប្រមត្តន់លេខ64
ចតថ្ងៃទី1ខែតុលាឆ្នាំ2024ដាក់តិននឹងអំពើញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមដែលមានជនត្រូវចោទឈ្មោះមិច្ចតារាភេទប្រុសត្រូវចោទពីបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមប្រព្រឹត្តនៅរាជធានីភ្នំពេញនិងតាមបណ្ដាញសង្គមកាលពីអំឡុងខែកញ្ញាឆ្នាំ2024នឹងពេលបន្តបន្ទាប់បាត់ល្មើសប្រមត្តនដែលមានចែងនឹងប្រតិទោសតាមមេត្រា 400 កៅប៊ូននឹងមេត្រា499ក្រមព្រំប្រទាននៃព្រះរាជាកម្ពុជាអ្នកនាំពាក្យសាលាដំបងនៃភ្នំពេញបានបញ្ជាក់ថាកាលពីអំឡុងខែកញ្ញាឆ្នាំ2024ជនត្រូវចោទឈ្មោះមិច្ចតារាបានបង្ហោះសារជាច្រើនដែលមានការញុះញង់និងបានយករូបភាពកាត់តរំលេចឋានបាភ្នំត្រូវបានគេវាយកំទេចចោលបំភ្លៃការពិតមូលបង្កាច់ប្រឌិតព័ត៌មានមិនពិតផ្សេងៗទៀត ដែលធ្វើឡើងក្នុងចេតនាទុច្ចរិតញុះញង់បញ្ចុះកំហឹងឲ្យប្រជាពលរដ្ឋមានការភ័ន្តច្រឡំមកលើការដឹកនាំរបស់រាជរដ្ឋាភិបាលកម្ពុជានិងបានបង្ហោះចូលក្នុងគណនី Facebook របស់ខ្លួនឈ្មោះមិច្ចតារានិងបានចែកចាយក្នុងបណ្ដាញសង្គម Twitter Telegram WhatsApp និងជិងដល់ដែលជនត្រូវចោទមានចេតនាទុច្ចរិតបង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមអំពើដែលប្រព្រឹត្តឡើងជនត្រូវចោទឈ្មោះមិច្ចតារា ជាអំពើល្មើសច្បាប់ប្រំរតនជាធរមានហើយជនត្រូវចោទដូចនេះបានទទួលស្គាល់និងសារភាពថាខ្លួនពិតជាបានប្រព្រឹត្តដោយការចោទប្រកាន់ប្រកាសមែនបន្ទាប់ពីឆ្លើយសំណួរបន្ទាប់ពីសួរចម្លើយជនត្រូវចោទនិងពិនិត្យភស្តុតាងចៅក្រមចៅសួរសម្រាប់គុំខ្លួនបណ្ដាសន្នគេលើជនត្រូវចោទឈ្មោះមិច្ចតារាដើម្បីបន្តការស៊ើបសួរតាមនីតិវិធីច្បាប់សេចក្តីជម្រាបជូនខាងលើសូមថាជាអ្នកជន ជាបរិមានបាទប្រិយមិត្តនេះគឺតាក់ទងនឹងសមាជិកចាប់ខត់ខ្លួនលោកមិច្ចតារាពាក់ព័ន្ធនឹងការបង្កបាទភាពញុះញង់វឹកវរដល់សន្តិសុខសង្គមអរគុណ